الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته قال الله سبحانه وتعالى في كتابه الكريم أعوذ بالله من الشيطان الرجيم ألف لام ميم غلبت الروم في أدنى الأرض وهم من بعد غلبهم سيغلبون បងប្អូនអ្នកស្រាមទាំងឡាយជាទីរាប់អានយើងបន្តកម្មវិធីស្វែងយល់ពីអត្ថន័យនៃគម្ពីរអល់កុរអានដោយសង្ខេបដែលនៅក្នុងមេរៀននេះយើងនឹងសិក្សាស្វែងយល់ទាំងអស់គ្នាពី7អាយ៉ាតដំបូងនៃសូរ៉ាអរ៉ូមសូរ៉ាអរ៉ូមនេះជាសូរ៉ាមួយនៃគម្ពីរអល់កុរអានដែលត្រូវបានអ៊ុលម៉ាអ៊ីស្លាមចាត់ទុកថាជាប្រភេទសូរ៉ាមក្គីមានន័យថាជាប្រភេទសូរ៉ាដែលអល់ឡោះសុំលើបញ្ជាក់ឲ្យនប៊ីយើងមូហាម៉ាត់សាឡាឡាហ៍សាឡាមនៅក្នុងដំណាក់កាលមក្កាមានន័យថាមុនពេលដែលនប៊ីយើងមូហាម៉ាត់សាឡាឡាហ៍អាឡៃហ៊ីសាឡាមហិជរ៉ាភៀសខ្លួនពីទីក្រុងមក្កាទៅទីក្រុងម៉ាឌីណានៅក្នុងសូរ៉ានេះគឺមានចំនួន60អាយ៉ាតដែលអល់ឡោះសុំលើបានចាប់ដើមសូរ៉ានេះដោយអាយ៉ាតទី1ថាអាលីហ្វឡាមីមអាលីហ្វឡាមីមគឺមានថាអល់ឡោះសុំដល់អ្នកគាត់ដែលដឹងពីអត្តន័យពិតប្រាកដរបស់វាហ្គូលីបាតិរ៉ូមមានន័យថារ៉ូមបានទទួលបរាជ័យពីអដណលអរឌីវហុំមីនបាឌីហ្គាឡាប៊ីហឹមសាយក្លីប៊ូននៅលើទឹកដីដែលជាតិបំផុតគឺទឹកដីសាមហើយពួកគេបន្តពីបរាជ័យនេះពួកគេនឹងទទួលជ័យជំនះវិញហ្វីបិតអ៊ុសៃនីនលីឡាហិលអមរមីនកាប់លវមីនបាវយោមអ៊ីឌីយ៍ហ្វរ៉ហុលមូមីនូននៅក្នុងរយៈពេលប្រមាណឆ្នាំគឺពី3ឆ្នាំដល់9ឆ្នាំហើយកិច្ចការទាំងឡាយទាំងមុននិងក្រោយគឺសម្រាប់អល់ឡោះសុបហានូតាឡាមានន័យថាអល់ឡោះសុបហានូតាឡាគឺជាអ្នកកំណត់ហើយនៅថ្ងៃនោះគឺជាថ្ងៃដែលអ្នកមានជំនឿជាមួយអល់ឡោះសុបហានូតាឡាសប្បាយរីករាយនៅក្នុងអាយាតខាងដើមអល់ឡោះសុបហានូតាឡាចង់បញ្ជាក់ពីព្រឹត្តិការណ៍មួយចំនួនដែលកើតមានរវាងមហាអំណាចពីរនៅសម័យកាលរ៉ាស៊ូលឡោះសាឡាឡោះអាឡៃហ៊ីវសាឡាមគឺហ្វូរសហើយនឹងរ៉ូមហ្វូរសហើយនឹងរ៉ូមនៅសម័យកាលនោះគឺជាប្រទេសដែលមានលក្ខណៈរឹងមាំជាប្រទេសដែលមានលក្ខណៈខ្លាំងក្លាពីរនៅលើផែនដីនេះហើយរវាងប្រទេសទាំងពីរនេះគឺមានសង្គ្រាមកើតឡើងជាច្រើនជាបន្តបន្ទាប់ហើយហ្វូរនៅសម័យកាលនោះគឺជាប្រទេសមូស្រីគីនមានន័យថាជាប្រទេសដែលគោរពសក្ការៈទៅជាមួយភ្លើងដែលធ្វើសេរីទៅជាមួយអាឡោះសុបហានូតាឡាដែលរ៉ូមគឺជាអាលីគីតាបគាត់មានពូជម្បោទៅកាន់អ្នកដាអឡោះសូឡាបច្ចៈគម្ពីតោរ៉តនិងអ៊ីជីលឲ្យហើយរ៉ូមគឺមានលក្ខណៈចិត្តទៅកាន់អ្នកអ៊ីស្លាមជាងហ្វូរសដល់ឡាយពួកមូស្រីគីនគឺមានលក្ខណៈចិត្តទៅជាម្បោហ្វូរសជាងរ៉ូមហើយអ្នកអ៊ីស្លាមគឺចង់ឲ្យរ៉ូមទទួលជ័យជំនះព្រោះជាអហលីគីតាបដែរដល់ឡាយពួកមូស្រីគីនគឺចង់ឲ្យហ្វូរសទទួលជ័យជំនះព្រោះថាជាអ្នកដែលធ្វើសេរិចដូចគ្នាយើងឃើញថាទាំងពីរក្រុមសិតតែជាអ្នកកាហ្វេតជាមួយអាឡោះសុបហានតាឡាដូចគ្នាប៉ុន្តែជាមួយអាលីគីតាបរ៉ូមគឺមានលក្ខណៈចិត្តជាមួយអ្នកអ៊ីស្លាមជាងហើយដូច្នេះទើបអ្នកអ៊ីស្លាមនៅសម័យកាលនោះចង់ឲ្យរ៉ូមទទួលជ័យជំនះលើហ្វូរសប៉ុន្តែនៅថ្ងៃមួយគឺរ៉ូមបានទទួលបរាជ័យដែលអាឡោះសុបឡាបានបញ្ជាក់ប្រាប់ថាវូលីបាតិរ៉ូមមានន័យថារ៉ូមបានទទួលបរាជ័យនៅសមរភូមិមួយគឺនៅសាមហើយអាឡោះសុបឡាបានបញ្ជាក់ប្រាប់ថាក្នុងប៉ុន្មានឆ្នាំខាងមុខទៀតរ៉ូមគឺនឹងទទួលជ័យជំនះវិញយើងឃើញថានេះគឺជាការបញ្ជាក់ប្រាប់របស់កូរ៉ានអល់ឡោះសូឡាប្រាប់នៅពេលដែលរ៉ូមបរាជ័យមានន័យថានៅពេលដែលរ៉ូមចាញ់ហ្វូរសបរាជ័យនៅក្នុងសមរភូមិហើយអល់ឡោះសូឡាអះអាងច្បាស់ថារ៉ូមនឹងទទួលជ័យជំនះវិញនៅក្នុងរយៈពេលមិនដល់10ឆ្នាំនោះទេយើងឃើញថានេះគឺជាការអះអាងរបស់អល់ឡោះសុបហានតាឡាបញ្ជាក់ប្រាប់អ្នកដែលមានជំនឿជាមួយអល់ឡោះសុបហានូតាឡាអល់ឡោះសូឡាបានមានបន្ទូលទៀតថាបានសរិលាយ៉ាងសរុមៃយាសាវ៉ាហ៊ូលអាស៊ីសុលហាគីមដោយសារជំនួយពីអឡោះសុផានូតាឡាហើយត្រង់ជួយបុគ្គលណាដែលត្រង់ប្រាថ្នាត្រង់គឺជាអ្នកដែលមានអានុភាពខ្លាំងក្លានិងអណិតស្រឡាញ់បំផុតវ៉ាដាឡោះឡាយុខលីហ្វុលឡោះវ៉ាដាវ៉ាឡាគិនអក្សរនាសឡាយ៉ាឡាមូនជាការសន្យារបស់អឡោះហើយអឡោះមិនធ្វើខុសពីអ្វីដែលទ្រង់បានសន្យានោះឡើយប៉ុន្តែមនុស្សភាគច្រើនគឺមិនដឹងនោះទេយើងឃើញថាក្នុងរយៈពេលប្រមាណឆ្នាំក្រោយមករ៉ូមក៏បានទទួលជ័យជំនះដោយការបញ្ជាក់ប្រាប់របស់អល់ឡោះសុបហានូវតាឡាពិតប្រាកដមែន
ជើងកាលានេះគឺបញ្ជាក់ពីភាពត្រឹមត្រូវពិតប្រាកដនៃបន្ទូលរបស់អាឡោះស៊ុលឡាដែលមាននៅក្នុងគម្ពីរអល់កុរអានដែលអាឡោះស៊ុលឡាបានបញ្ជាក់ប្រាប់ថារ៉ូមនឹងទទួលជ័យជំនះខណៈពេលដែលរ៉ូមគឺបានទទួលបរាជ័យគឺក្នុងរយៈពេលប្រមាណឆ្នាំក្រោយមិនដល់10ឆ្នាំនោះទេរ៉ូមបានទទួលជ័យជំនះលើហ្វូសដោយការអះអាងរបស់អាឡោះស៊ុបហានាហ៊ូវ៉តាឡាដោយការបញ្ជាក់ប្រាប់របស់អាឡោះស៊ុបហានាហ៊ូវ៉តាឡានៅក្នុងគម្ពីរអល់កុរអានអាឡោះស៊ុបហានាហ៊ូវ៉តាឡាបានមានបន្ទូលទៀតថាយ៉ាឡាមូនាហ្វាហីរ៉ាមីនអលហាយាទីឌុនយាវ៉ហ៊ុំអានីលអាខីរ៉ាទីហ៊ុំហ្គាហ្វីលូនមានន័យថាពួកគេដឹងនៅប្រការជាក់ស្ដែងដែលមាននៅក្នុងលោកីដូចជាការងារចំនួនការងារកសិកម្មការងារឧស្សាហកម្មពួកគេដឹងពួកគេជឿជាក់ចំពោះអ្វីដែលពួកគេឃើញវ៉ហ៊ុំអានីលអាខីរ៉ាទីហ៊ុំហ្គាហ្វីលូនហើយពួកគេចំពោះថ្ងៃប្រាក់លោកគឺពួកគេប្រងើកកន្តើយធ្វើប្រហែសភ្លេចភ្លាំងនឹងមិនយកចិត្តទុកដាក់ចំពោះវានេះជាស្ថានភាពរបស់អ្នកកាហ្វេស្ថានភាពរបស់អ្នកប្រឆាំងនឹងអាឡោះស៊ុបហានាហ៊ូវ៉តាឡាស្ថានភាពរបស់អ្នកមូស្លីមទាំងឡាយគឺពួកគេជឿជាក់លើប្រកាសជាក់ស្ដែងដែលមាននៅក្នុងលោកីប៉ុន្តែពួកគេភ្លេចពីអាកំបាំងដែលនៅពីក្រោយភាពជាក់ស្ដែងទាំងអស់នេះពួកគេជឿជាក់លើអ្វីៗដែលមាននៅក្នុងលោកីប៉ុន្តែពួកគេប្រងើកកន្តើយចំពោះថ្ងៃអាខិរ៉ាតថ្ងៃដែលជួបនឹងអាឡោះស៊ុបហានាហ៊ូវ៉តាឡាសរុបមកវិញនៅក្នុងប៉ុន្មានអាយាតខាងដើមនៃសូរ៉ាអ៊ូរ៉ូមគឺទី1បច្ចៈពិភពត្រឹមត្រូវនៃសាសនាអ៊ីស្លាមភាពត្រឹមត្រូវនៃបន្ទូលរបស់អាឡោះស៊ុបហានាហ៊ូវ៉តាឡាអាឡោះស៊ុបហានាហ៊ូវ៉តាឡាបានបញ្ជាក់ប្រាប់ថារ៉ូមក្រោយពេលបរាជ័យនៅថ្ងៃនោះមិនដល់10ឆ្នាំទេនឹងទទួលជ័យជំនះវិញហើយក្រោយមករ៉ូមបានទទួលជ័យជំនះលើហ្វូសដោយការបញ្ជាក់ប្រាប់របស់អាឡោះស៊ុបហានាហ៊ូវ៉តាឡាត្រង់កន្លែងនេះគឺបញ្ជាក់ប្រាប់យ៉ាងច្បាស់ថាកូរអានគឺពិតជាមកពីអាឡោះស៊ុបហានាហ៊ូវ៉តាឡាព័ត៌មានដែលមាននៅក្នុងកូរអានគឺពិតជាព័ត៌មានត្រឹមត្រូវដែលអាឡោះស៊ុបហានាហ៊ូវ៉តាឡាបញ្ជាក់ប្រាប់យើងទាំងអស់គ្នាហើយទី2អាឡោះស៊ុបហានាចង់បញ្ជាក់ប្រាប់ថាអាលីគីតាបយេហូឌីនិងណាសរ៉ានីមានលក្ខណៈចិត្តទៅជាមួយអ្នកអ៊ីស្លាមជាងអ្នកកាហ្វេផ្សេងៗទៀតទោះជាពួកគេទាំងអស់គឺជាអ្នកកាហ្វេអ្នកមូស្លីមទាំងឡាយជាអ្នកកាហ្វេប៉ុន្តែអាលីគីតាបយេហូឌីនិងណាសរ៉ានីពួកគេមានលក្ខណៈចិត្តទៅជាមួយអ្នកអ៊ីស្លាមជាងអ្នកមូស្លីមផ្សេងៗទៀតនៅក្នុងអាយ៉ាតខាងដើមនេះអាឡោះស៊ុបហានាក៏ចង់បញ្ជាក់ប្រាប់ថាមនុស្សជាច្រើនជឿជាក់ចំពោះប្រការជាក់ស្ដែងដែលគេមើលឃើញនៅក្នុងលោកីយកចិត្តទុកដាក់តែចំពោះប្រការជាក់ស្ដែងនៅក្នុងលោកីប៉ុន្តែពួកគេភ្លេចពីអាកំបាំងដែលនៅពីក្រោយប្រការជាក់ស្ដែងទាំងអស់នោះពួកគេភ្លេចអាឡោះស៊ុបហានាហ៊ូវ៉តាឡាភ្លេចថ្ងៃដែលជួបនឹងអាឡោះស៊ុបហានាហ៊ូវ៉តាឡាប្រងើកកន្តើយចំពោះវាដែលជាមូលហេតុនាំឲ្យពួកគេមានវបដិសរីនៅថ្ងៃដែលជួបនឹងអាឡោះស៊ុបហានាហ៊ូវ៉តាឡាវ៉សាឡឡោះអាឡានាប៊ីណាមូហាំម៉ាត់វ៉អាឡាអាលីហ៊ីវ៉សាហាប៊ីអិចម៉ាអ៊ីន